ta dương trân xong luôn dần mạch làm bay ai lui dương sào ta dương trân xong luôn dần mạch bữa sinh dương miền chấm nâu tịch tại dương xong dần mạch làm bay lui dương ai tinh lan chí ai tinh mà tô chí ai tinh tia bán rồi có ai vô lui từ bên thì vô ai xây bán ai lui cô như thiên man tầm trời có bây giờ lui dương mau chấm nâu dần tích ở đâu đấy như thế thôi mày bom cái miền tây đây mới người hai trẻ hai thằng trẻ ta mình khó thanh ai đâu chấm nâu bàn má này cho các bạn đấy ta sầm khăn này ai trong tay ai sao ăn được man bàนี่จะใส่รอเดี๋ยวชมโยมาพิจารณาให้ใจในจุดตรงไหนบนไม่ได้ท่านมันข้อทันไอโรจำนวนบ้านมาเนี่ยแต่สำคัญไอสอบนะบ้านไม่ใช่จำนวนท่านไม่ใช่จำนวนสำคัญบนเติมพิจารณาให้อยู่จุดตรงไหนไอวิดีโอตีจำนวนใบวิดีโอใดสำคัญเอาบนเติมตั้งไปต่อบ้าจำนวนตีมุ้ยเป็นแต่บางคนมาลุยมาเฮ้ยบางคนนะบางคนเติมแต่ตอนซ้ำซันđó giờ mà tốcลุยซ้ำประมาณโอ้ทางลุยมาเรื่องปรามร้อยยังลุยยังซ้ำปีร้อยยังก็ย้อนลงมาตกก็มาเอาใจมันซ้ำมาเนี่ยก็นี่คือแค่บอกนะบางคนน่ะแต่ก็อาจจะซ้ำนะบางคนน่ะใจลุยคือก็ใจหายบางคนหมั่นซ้ำแต่cái này đập cáiซ้ำมาที่ไหนบางคนซ้ำให้มันcáiใจโอ้ทางเราจะมาประคายcáiปรามร้อยcái đóปีร้อยซ้ำตกสั้นให้ยาไปร้อยอยู่มาใจไปขึ้นข้อนี้ไอ้น่ะใจลุยเอาที่ไหนบอกนะใจอยู่ปรามร้อยบ้างแต่ใจเอาให้มันย้อนซ้ำกล่าวเคยยังไอ้แต่ใจอันนั้นโกกาบางในทุ่งนมปัดใจอยู่ในปัดประสบทั้งทางตาเตยเฟิร์นซ้ำดูอย่างมัดเปอร์เซ็นต์ลุยยังติดด้วยแต่ยังซ้ำอย่างมัดนำไปโกยังเรียนมันท้อรู้ในมันมาซ้ำรูปเลยเกดึกไอ้ให้ยังซ้ำลุยเตียดซ้ำลุยไอ้ติดได้ด้วยติดไอ้มีให้มาคลักวันนี้นี่วิมันจะเรื่องเงี้ยใช่แต่วิมันกระบวนการมองบนเป็นชั้นเตี้ยมองบนเธอบานnàyตีมุ้ยมองบนจะดักโกได้ทำน้องไม่แค่ยังมาประคายยังปรามร้อยเตยแบบปอนผู้ท้อปรามร้อยเตยแบบปอนแต่ยังเตยซ้ำประมาณดอกลุยซ้ำได้ค่าแล้วมาร้อยแล้วดอกไม่แค่มาร้อยตกក្នុងកងយើងផ្សេងលុយនឹងគឺដាក់កងដាក់ក្នុងអាស័យដាក់ក្នុងកូនជ្រូកទៅគឺយើងអត់ដកដាច់ខាត់100ហ្នឹងគឺលុយសំអាហ្នឹងណាលុយច្រើនសំអញ្ចឹងលុយអាសល់អា400ទៀតធ្វើទាំងម៉េចអា400ទៀតយើងបែងចែកថាឥឡូវសម្រាប់ថា living cost ការរស់នៅប្រចាំថ្ងៃចំណាយអស់ម៉ាដកអាហ្នឹងទៅណាដកប៉ុណ្ណឹងហើយការចំណាយប្រចាំថ្ងៃអាហារ3ពេលទៅដកចំណាយអស់មួយខែម៉ានព្រោះថាឥឡូវមួយខែមួយថ្ងៃ20000អញ្ចឹងបងប្អូនដកម៉ាន20000ទៅអស់150អញ្ចឹងសល់150ទៀតបងប្អូនធ្វើគេ150ទៀតបងប្អូនត្រូវឲ្យកូនរៀនឬក៏មកចាក់សាំងម៉ូតូចាក់សាំងអីផ្សេងឬបងអីផ្សេងហ្នឹងបងប្អូនធ្វើអញ្ចឹងណាបាទបងប្អូនធ្វើអញ្ចឹងបងប្អូនសល់គេសល់100ហ្នឹងឃើញទេអញ្ចឹងវិធីសាស្ត្រងាយទៀតបងប្អូនដកលុយតែបងប្អូនត្រូវសំយកទុកមកហើយសល់មកទៀតបងប្អូនយកមកចំណាយផ្សេងឃើញទេផ្សេងមកទៀតអូថាឥឡូវ5%សម្រាប់ដើរលេង5%ទៀតទុកសម្រាប់សុខភាពបងប្អូនឃើញល្អអត់អាសល់ប្រហែល45%ទៀតគឺសម្រាប់យើងរស់នៅប្រចាំថ្ងៃទឹកភ្លើងរត់អីចឹងទៅទឹកភ្លើងរត់គឺច្បាយវាប្រចាំថ្ងៃឃើញអត់គឺដកលុយសំមុនសល់មកទៀតយើងយកមកចាត់ចែងតាមការគួរគឺយើងអាចសល់លុយទុកវិនិយោគហើយយើងសល់លុយសម្រាប់ចាយវាយើងសល់លុយសម្រាប់ដើរលេងខ្លះបាទដើរលេងខ្លះទៀតហើយយើងឲ្យកូនរៀនបានទៀតបាទនេះជាបញ្ហាកលឹះកុំយកលុយចាយហើយយើងមិនសំគឺយើងសំមុនដកលុយសំមុនហើយយើងយកមកចាយលុយវាតិចតែប៉ុណ្្នឹងទេបងប្អូនអត់តិចតែប៉ុណ្្នឹងទេយើងកោកាច្បាស់លាស់ក្នុងមួយខែយើងដក100សំគឺដកសំឃើញទេយើងត្រូវធ្វើអញ្ចឹងមិនបានបើបងប្អូនធ្វើអញ្ចឹងទេ100%គឺបងប្អូនវល់ហើយណាវល់ហើយបងប្អូនមួយទៀតគឺដាច់ខាតបងប្អូនធ្វើកុំបំថែមបំណុលក្នុងខ្លួនបាទកុំថែមបំណុលក្នុងខ្លួនបំណុលថ្មីកុំថែមក្នុងខ្លួនសោះកុំមិនសោះបងប្អូនបងប្អូនមានតែថែមចំណូលបើបងប្អូនចំណូល2បងប្អូន1ប្តី1បងប្អូនថែមចំណូលហាត់ថែមមួយទៀតទៅបងប្អូននឹងបានចំណូលថ្មីមួយទៀតហើយចំណាយលុយសំយើងនឹងបានច្រើនជាងមុនទៀតអញ្ចឹងណាអញ្ចឹងចំណុចចុងក្រោយមានតែវិធីប៉ុណ្ណឹងទេដែលបត់ថាខ្ញុំគឺខ្ញុំមិនសំអញ្ចឹងបើមិនគឺខ្ញុំដកលុយសំទុកមុនហើយសល់ប្រហែលទៀតលុយខ្ញុំត្រូវចំណាយគឺខ្ញុំចំណាយអស់ហ្នឹងគឺខ្ញុំមានពេលដើរលេងខ្លះខ្ញុំមានពេលលំហែខ្លះខ្ញុំមានពេលឲ្យកូនខ្ញុំរៀនបានសាលាល្អនិយាយទៅការរស់នៅដូចគេដូចឯងมันជាប្របាក់ពេកมันជាស្រួលពេកអូខេគឺយើងអាចឲ្យកូនយើងរៀនបានយើងមានពេលដើរលេងខ្លះយើងមានទៅក្រៅប្រទេសខ្លះសួរថាចំណូលយើងធំមិនច្រើនបានទេតែយើងចេះចាយលុយហើយចេះចាយលុយចេះគ្រប់គ្រងលុយបាទសូមអរគុណ